บ่าชมรีบเรียกรณีนี้บ่าวซั่นชีมะจ๊ะดำลงมะจ๊ะดำลงดำรื้อเอาให้กรรมกรมากับในเรื่องจัญจามพลุอึ้งจังนึกไปได้ครูท่านจราจรกาดล้างมะจ๊ะดำลงก็ត្រូវទទួលខុសត្រូវចំពោះครูថ្នាក់ចរាចរនោះដែរអានោះពួកយើងជាអ្នកឲ្យគេមកកាប់ហ្នឹងដូច្នេះយើងគួរតែរកកន្លែងណាដែលមិនមែនជាផ្លូវថ្នល់បាទបាទផ្លូវថ្នល់សម្រាប់ធ្វើចរាចរ ដូច្នេះគឺថាជួនតែប៉ុណ្ណឹងគេជាសាហាហើយបងប្អូនជាប្រវត្តអានឹងពេលខ្លះគ្នាខ្វះខាតនេះអីអត់ការងារធ្វើចាកាប់ទៅណាបាទអញ្ចឹងក៏ដល់តំណងអ្នកបើកបោជួយបថយល្បឿនផងបាទបាទដំណងនឹងផ្លូវកោនេះអត់មិញហ្នឹងហើយអាសារីកាមកណាកាមុនពូតហាលពូតហ្នឹងអារឿងគេដើមពូតយកមកដាក់ដល់ឡានកិនហ្មងណាពូតផ្លែពូតអីមកហាលអីលើកថ្នល់អីហ្នឹងបាទអរគុណលោកសុំជួបលោកពិសិដ្ឋចុងក្រោយនៅព្រៃវែងស្វាយរៀងលោកពិសិដ្ឋជំរ
ព្រៃវែងឬក៏ស្វាយរៀងនោះពិសិដ្ឋបាទពេលនេះខ្ញុំកំពុងឈរជើងនៅខេត្តព្រៃវែងបាទព្រៃវែងអត់មានភ្លៀងផ្គរទេព្រឹកហ្នឹងបាទព្រឹកនេះគឺមេឃគ្រាន់តែសកុំបាទប៉ុន្តែពីយប់មិញមានភ្លៀងគួរសមដែរបាទបាទអរគុណណាស់អឺតើមានអ្វីរីកាព្រឹកហ្នឹងលោកបាទព្រឹកនេះខ្ញុំមានព័ត៌មានមួយបាទគឺប្រជាពលរដ្ឋរួមជាមួយនឹងអាជ្ញាធរដែន3ក្នុងឃុំព្រៃភ្នៅស្រុកពារាំងបាទមកគ្នាសំណូមពរសូមឲ្យលោកសាលាតំបន់សូមឲ្យតុលាការខេត្តព្រៃវែងដោះលែងបុរសម្នាក់ដែលត្រូវបានឃុំខ្លួនជាង2ខែមកហើយពីករណីដែលខ្លួនមិនបានប្រព្រឹត្តបាទបើតុលាការចោទប្រកាន់ពីបទអីដែលយកទៅឃុំខ្លួននោះលោកបាទតាមដោយការបង្គាប់ខ្លួនរបស់លោកសុកកល្យាណចៅក្រមស៊ើបសួរនឹងជាប្រធានតុលាការខេត្តព្រៃវែងផងក៏បានឃាត់ខ្លួនពីបទបង្ករបួសស្នាមទៅលើអ្នកកម្មកັບអចលនៈវត្ថុដោយសុចរិតបាទតាមការបញ្ជាក់ពីវិជាប្រវត្តិណាបានបញ្ជាក់ថាក្នុងរយៈពេលកន្លងមកតាំងពីមុនពេលចាប់ខ្លួននោះគឺខាងប៉ូលីសបរដ្ឋបាលក៏ដូចជាមេភូមិក៏ដូចជាមេឃុំរួមនឹងវិជាប្រវត្តិផងក៏បានអះអាងថាបរិសុទ្ធដែលត្រូវឃាត់ខ្លួនឈ្មោះសេនរដ្ឋានេះគឺគាត់មិនបានប្រាំពើហិង្សាទៅលើភាគីម្ខាងទៀតដែលដូចជាបណ្ដឹងដែលគេបានចោទនោះទេបាទបាយការក៏ដូចជាការបកស្រាយបំភ្លឺអាជ្ញាធរដែនដីជូនទៅតុលាការនោះគឺគេបានយកពីការទេបន្ថៃទៅបានទៅនៅតែបន្តឃុំខ្លួនហើយនៅពេលថ្មីថ្មីនេះដែរនៅពេលដែលក្រុមគ្រួសារជនរងគ្រោះដែលទៅស្ទូកនឹងតុលាការទទួលនាំពីបញ្ហានេះហើយតុលាការបានបញ្ជាក់ថាទុកដើម្បីធ្វើការដោះស្រាយធ្វើការជំនុំជម្រះដោះស្រាយទៅតាមនីតិវិធីច្បាប់ប៉ុន្តែនឹងសំណឹងនេះខាងប្រជាពលរដ្ឋក៏ដូចជាអាជ្ញាធរដែនដីក៏បានប្រមូលផ្តុំគ្នាទៅកាន់ទីតីទីតាំងកំណត់ដើម្បីធ្វើការពីវនេះសូមអីរដ្ឋាភិបាលពិសេសគឺតុលាដំបងខេត្តព្រៃវែងជួយដោះស្រាយធ្វើយ៉ាងណាដោះលែងជនដែលត្រូវឃុំខ្លួនមកវិញព្រោះគឺអត់មានកំហុសនោះទេហើយការឃុំខ្លួននេះគឺពាក់ព័ន្ធនៅក្នុងករណីរឿងចំនួនបដងផ្ដោតទៀមទាដណ្ដើមរដ្ឋដីចំណីផ្លូវបាទគឺមានតតឹងប្រមាណជា20ម៉ែត្រដែលជាប់នៅក្នុងផ្លូវជាតិចូលទៅខាងស្រុកទីថោកណ្ដាលហើយនេះជាដីចំណីផ្លូវនោះទេបាទបាទលោកវិសិទ្ធថាមានបងប្អូនប៉ុន្តែចង់និយាយថាមានអាជ្ញាធរមួយចំនួនលោកចូលរួមបញ្ជាក់ថាបរោះនោះមិនបានបំពុតអំពើហិង្សាទេតាអាជ្ញាធរកម្រិតថ្នាក់ណាខ្លះលោកបាទក្នុងមូលដ្ឋានហ្នឹងបាទអាជ្ញាធរដែលចូលរួមបញ្ជាក់នោះគឺមានខាងតោរដ្ឋបាលហើយនឹងលោកមេភូមិនិងលោកមេឃុំបាទអង្គព្រៃភ្នៅនោះផងដែរឯរដ្ឋបាលគេមកឃើញរូបនេះគឺលោកមេឃុំហើយនឹងក្រុមប្រឹក្សាឃុំបាទក៏ដូច្នេះយើងមានសំឡេងរបស់គាត់ដើមរបស់គាត់ដែរដូចជាសំឡេងសំឡេងដើមរបស់គាត់សំឡេងរបស់ភរិយាជាបរិវត្តបាទនឹងខាងមេឃុំបាទបាទសូមជួយបាទសូមជួយនាងខ្ញុំចង់សំណូមពរសូមឲ្យលោកប្រធានសាលាដំបងនោះជួយរកយុត្តិធម៌ឲ្យនាងខ្ញុំនិងប្តីនិងក្រុមគ្រួសារដែលមិនបានប្រព្រឹត្តបទល្មើសនេះទេសូមឲ្យលោកប្រធានដោះលែងប្តីនាងខ្ញុំចេញពីពន្ធនាគារទៅព្រោះបទល្មើសទាំងអស់នេះគឺមិនបានប្រព្រឹត្តជាក់ស្ដែងទេសូមឲ្យជួយរកយុត្តិធម៌ឲ្យនាងខ្ញុំផងកាលនោះគឺខ្ញុំមកវត្តគឺមានមេឃុំនិងក្រុមប្រឹក្សាពីរនាក់ហើយបលិញអ្នកនៅខោនឹងរបស់វាអានទៅដល់នោះគឺគ្មានតំណាងអីទេគឺមានតែស្មាល់ដុសរាងស្មួតបាទលោកប្រសិទ្ធចុងក្រោយមានអ្វីបន្ថែមខ្លីបាទសូមបញ្ជាក់ផងដែរថាក្នុងដំណើររឿងនៃការប្តឹងផ្ដោតដំដើមយកដីចំណីផ្លូវនេះគឺភាគីម្ខាងទៀតដែលគេប្តឹងនោះគេអះអាងថាដីចំណីផ្លូវនេះជាដីរបស់គេហើយគេដាំទទួលមួយឆ្នាំជាង10លានរៀលឯណោះប៉ុន្តែតាមការអះអាងរបស់អាជ្ញាធរមូលដ្ឋានគឺថាអត់មានឃើញដាំដំណាំអីទេដីនេះគឺជាដីចំណីផ្លូវហើយក៏មិនមែនជាកម្មសិទ្ធិរបស់បុគ្គលណាម្នាក់ដែរគឺដីចំណីផ្លូវជាដីសម្បត្តិរបស់រដ្ឋបាទប៉ុន្តែអ្វីដែលជាស្ដីគឺឃើញថាក្នុងការគាត់ខ្លួនបរោះម្នាក់ខាងលើនេះគឺក្នុងគោលបំណងដើម្បីបង្ខំឲ្យ
ប្រពន្ធរបស់គាត់ប្រគល់ដីចំណីផ្លូវទៅឲ្យគេទីមកខាងទៀតបាទអរគុណជម្រាបលាលោកបាទបាទសូមអរគុណសូមជម្រាបលាបាទយើងមិនទាន់ដឹងថាតើរឿងរ៉ាវវាពិតប្រាកដយ៉ាងម៉េចទេគ្រាន់តែបងប្អូនប្រជាពលរដ្ឋនៅក្នុងភូមិហ្នឹងរួមទាំងអាជ្ញាធរប៉ុស្តិ៍នគរបាលមេឃុំអីមកបញ្ជាក់ថាមិនមានករណីប្រព្រឹត្តអំពើហិង្សាកើតឡើងទេបងប្អូនទាំងអស់គ្នា ลึกลากแบบนงคือจีสัญญาณมุ้ยสัญญาปลูกประเทศตุลาการบ่าบ่าโยกโมกวินิจฉัยเสกใดบ่ายองวินิจฉัยเสกใดในเปิลจุมรุมจุมเรียจีสาธิรณะเนี่ยจังสารกรอบนองอ่ะบ่าสำคัญคือยังไปจะลื้อพอตางนึ่งคายทาวัตถุตางบ่าพอตางวัตถุตางพอตางมันมีเชิญมันมีดังวัตถุตางนองมันมีดังสะใสบ่าสะใสมีสะใสคายทา สะใสคืนให้การจัดได้สะใสมาจำนวนที่จีสะใสปนลื้อสะใสปนลื้อสะใสปนลื้อนั่งอาเชียนโกบาลจีอาญาโทได้ใดบ่าเอาคนนะฮะโดยเฉพาะเรื่องนี้จีเรื่องรอดประเวณีบ่ายแต่จีการจังจีเรื่องปรุงมาตอนดังจังเรื่องปรุงมาตอนมีผังอ่องเรื่องรอดประเวณีตกมาหลายเส้นดอกสลายเรื่องปรุงมาตอนเนี่ยจอบจำโรคก็คือเนี่ยถ้าใดน้องจีระบอกเนี่ยนะเปิดประกาศบ่าจังจูนเตอร์ลูกตลาดกา การคุมครูนการไอ้น้องพายจะลูกไอ้จะลือวัตถุต่างไอ้จะลือพอต่างให้บานจะสมัยคุมครูนไปผูกการคุมครูนคือเหมือนเจตคุมเตปั้นได้เหมือนการจึงตลาดการได้ยังไงจังไงจังในยิ่งถ้าการคุมครูนบอกกลุ่มเนี้ยเหมือนแม่นเจตแต่คุมเตลูกตาแต่มีนให้พอตรำตรึฉบับล้อนะตีมวยถอดตีมวย นั่นอ่อนเป็นหมกบอเป็นประกอบได้ขนมพุงนั่นนั่งอัตสัญญาดวงฉบับเนี่ยนั่งอาจหนึ่งรถไกลครุ้นนั่นนั่งอาจหนึ่งสำหรับจุนรองครูอาจสำหรับจุนสะใสหรืออาจบ่มบัดพอตามใจใจเนี่ยมูลหายต้องทุนทุนนะบางทีคุ้มบางเส้นนี่สมบูรณ์หมกไม่เคยเหมือนเจ้าแต่คุ้มเนี่ยปั้นย่อมเหม็นยัยท่าไอ้จะลืมจังย่อมกาพีตลาการนะบางจังหวัดเจ้าท่ามูลหายได้คุ้มครุ้นนู้นเหม็นแต่งตัวจะคุ้มเองบ่า เอาคนนั้นจังจูนตลาดกาได้ผัวนิเตปิธีวิโรธได้ยังจำมือสาวบรรณาการสำหรับเจ้าก็ได้จ้ะตกจูนตลาดกาให้นักบอลโอมิจิบรอดได้ชี้สาใส่บ่าเอาคน